នេះគឺជា assignment topic CPU នេះគឺជា team របស់ខ្ញុំមានសមត្ថរដ្ឋ Finan Mustafa ខ្ញុំហើយនិងមានឈូនេះគឺជាកាតព្វកិច្ច team របស់ខ្ញុំ overview introduction objective component overview explanation of each component ចូលដល់ introduction យើងបានសិក្សានឹងរចនា CPU សាមញ្ញមួយដែលប្រើកម្មវិធី Scikit-learn CPU គឺជាផ្នែកដ៏សំខាន់មួយរបស់កុំព្យូទ័រដែលមានតួនាទីបញ្ជាការងាររបស់កុំព្យូទ័រដទៃទៀតយើងបានរៀបចំវាដោយរួមបញ្ចូលគ្រឿងសំខាន់ដូចជា register ALU multiplexer និង control unit គោលបំណងបំផុតគឺចង់បង្ហាញពីរបៀបដែល CPU ធ្វើតាមជំហាន fetch decode និង execute ចូលដល់ objective ទី1គឺបង្កើត CPU នៅក្នុង Scikit-learn ទី2រៀនពីគ្រឿងរបស់វាដូចជា ALU register និង control unit ទី3មើលវាធ្វើតាមជំហាន fetch decode និង execute ទី4សាកល្បងមើលថាតើវាដំណើរការបានល្អឬទេតមកទៀត component overview គឺមាន 8-bit register 8-bit buffer register 8-bit counter instruction address register opcode decode ALU state controller CPU ហើយនេះគឺជា decode register ហើយ decode register គឺជា sequence digital មួយដែលមានតួនាទី cherry register ដែលផ្អែកទៅលើតម្លៃ input ចូលហើយនៅក្នុង sequence នេះគឺយើងមាន input ពីរខ្សែគឺ A និង B ដែល input ទាំងពីរនេះអាចបង្កើតជាមួយនឹងតម្លៃ code ពីរផ្សេងៗគ្នាដូចជា 00 01 10 និង 11 ហើយតម្លៃ input ទាំងអស់នេះគឺធ្វើឲ្យមាន output តែមួយប៉ុណ្ណោះនៅពេលដំណើរការ output ទាំងនេះនឹងភ្ជាប់ទៅកាន់ register A B C និង D ឧទាហរណ៍ដូចនៅស្ងាយនេះគឺ input A ស្មើ1 input B ស្មើ1អញ្ចឹងតម្លៃ code ពីររបស់ពួកយើងទទួលបានគឺ11អញ្ចឹងតម្លៃ decoder នឹងទាញយកជាមួយ register D ដែលយើងអាចមើលឃើញលើរូបភាពខាងលើ register D មានតម្លៃស្មើ1ខណៈដែល A B និង C មានតម្លៃស្មើ0មានន័យថា decoder អាចជ្រើសរើស register តែមួយប៉ុណ្ណោះដែលជួយឲ្យ CPU ប្រើ register ដោយមិនចាំបាច់ប៉ះពាល់ជាមួយ register ផ្សេងទៀតហើយនេះគឺជា demo component CPU របស់ពួកយើងគឺដំបូងយើងមានជាមួយនឹង enable និង clock គឺប្រើប្រាស់សម្រាប់ឲ្យ component ទាំងអស់មានពេលវេលាដើម្បីធ្វើដំណើរការស្របគ្នាទៅវិញទៅមកហើយ reset គឺប្រើសម្រាប់លុបទិន្នន័យចាស់ចោលបើសិនជាវាមិនចាំបាច់ហើយ state controller នេះគឺយើងបង្កើតឡើងដើម្បីគ្រប់គ្រងការដំណើរការរបស់ CPU សម្រាប់បង្កើត state ផ្សេងៗហើយ instruction address register ហ្នឹងគឺរក្សាទុកជាមួយនឹង address នៃ instruction បន្ទាប់ហើយបញ្ជូនវាទៅកាន់ RAM ហើយ plug input 8 output 4នេះគឺយើងប្រើសម្រាប់ជ្រើសរើស address ដែលត្រឹមត្រូវមុនពេល CPU ទាញយកទិន្នន័យពី RAM ហើយ RAM ហ្នឹងគឺនឹងផ្ដល់ instruction ឬ data ដែល CPU កំពុងតែត្រូវការដើម្បីដំណើរការហើយជាមួយនឹង mode alter គឺនឹងជ្រើសរើសទិន្នន័យមិនថាជា RAM register ទេហើយ 8-bit buffer register ហ្នឹងគឺមានតួនាទីសម្រាប់រក្សាទិន្នន័យបណ្ដោះអាសន្នមុនពេលដែលបញ្ជូនទៅកាន់ component ផ្សេងៗនៅពេលដែលទិន្នន័យបញ្ជូនពី 8-bit buffer ហ្នឹងវានឹងទៅកាន់ opcode decoder ដែលវាអាចអានជាមួយនឹង instruction ហើយកំណត់ថានឹងត្រូវអនុវត្តជាមួយនឹង state មួយណានៅពេលដែលវាដំណើរការហើយវានឹងរត់ទៅជាមួយនឹង sequence command ដើម្បីបង្កើតជាមួយនឹងសញ្ញាបញ្ជាទាំងអស់ដើម្បីឲ្យ component នីមួយៗដំណើរការបានត្រឹមត្រូវនៅពេលដែលវាដំណើរការបានត្រឹមត្រូវហើយវានឹងរត់ទៅជាមួយនឹង decode register ដែលវានឹងជ្រើសរើសជាមួយនឹង register ដែលត្រូវប្រើដោយសារតែ register មួយអាចដំណើរការបាននៅក្នុងមួយពេលប៉ុណ្ណោះអញ្ចឹងជាមួយនឹង register វិញគឺត្រូវបានជ្រើសរើសនឹងបញ្ជូនទិន្នន័យទៅកាន់ជាមួយនឹង ALU ហើយ ALU ហ្នឹងគឺជាកន្លែងគណនាផលបូកទៅកាន់ 8-bit buffer register ហើយវានឹងបញ្ជូនទៅកាន់ mode alter ដើម្បីទាញយកជាមួយនឹងតម្លៃរបស់ register A យើងនិយាយពីជាមួយនឹង state controller របស់ពួកយើងវិញយើងមាន state ដល់4ដំបូងគឺ S0 ហ្នឹងគឺវាគ្រាន់តែជាការទាញយក address ហ្នឹងពី instruction address register ហ្នឹងគឺបញ្ចូល address ទៅកាន់ RAM ហើយ RAM ហ្នឹងនឹងបញ្ចូល instruction ហ្នឹងទៅកាន់ជាមួយនឹង CPU វិញប៉ុន្តែបើយើងទៅមើលជាមួយនឹងS1 របស់ពួកយើងវិញគឺវានឹងបញ្ជាជាមួយនឹង opcode decoder ហ្នឹងគឺអាចអានជាមួយនឹង instruction ហើយវាអាចកំណត់បានថា CPU ហ្នឹងគួរតែអនុវត្តឬក៏ប្រតិបត្តិការទៅលើអ្វីដូចជា load store add sub ឬក៏ AND ជាដើមហើយនឹងវាបញ្ជូនទៅជាមួយនឹង sequencer ដើម្បីរៀបចំ control signal តើ component ផ្សេងទៀតគួរតែធ្វើអ្វីតែបើយើងក៏លេចជាមួយនឹង state 2របស់ពួកយើងវិញវានឹង run ជាមួយនឹង decode register វានឹងរើស register មួយដើម្បីប្រើប្រាស់
ឲ្យបានត្រឹមត្រូវហើយនឹងទាញទិន្នន័យពី register A និង register B នេះបញ្ជូនទៅកាន់ជាមួយនឹង ALU ហើយបាននិយាយពី step 3 វិញគឺយើងនិយាយពីការដំណើរការរបស់ ALU ដើម្បីកណនា data ក្នុង ALU ហើយជាមួយ step 4 របស់យើងហ្នឹងគឺយើងយកអាតម្លៃដែល ALU បានកណនាហ្នឹងទៅបញ្ចូលទៅក្នុង register វិញឬក៏ RAM ហ្នឹងហើយ instruction register ហ្នឹងវានឹងផ្លាស់ទៅកាន់ register បន្តដើម្បីឲ្យ CPU ហ្នឹងត្រឡប់ទៅជាមួយ state 0 វិញហើយវានឹងចាប់ផ្ដើមដំណើរការតារាងតែរហូត ជំរាបសួរលោកគ្រូខ្ញុំព្រាយាមុស្តាហ្វាទទួលបន្ទុកលើ block secret ចំនួន3ដែលដើរតួជាគូក្បាលនិងជាអ្នកគ្រប់គ្រងផ្លូវទិន្នន័យរបស់ប្រព័ន្ធទី1គឺ opcode decode secret នេះដើរតួជាអ្នកបកប្រែពាក្យបញ្ជាដោយទទួលការបញ្ចូលទិន្នន័យទំហំ4 bit A B C D ហើយធ្វើការ decode វាកំណត់ថា CPU ត្រូវអនុវត្តមុខងារអ្វីរបៀបដំណើរការវាប្រើប្រាស់ logic gate ប្រភេទ NOT និង AND ដើម្បីបង្កើតជា min term decode ដោយ AND gate នីមួយៗត្រូវចាំការពាក្យបញ្ជាជាក់លាក់ណាមួយលទ្ធផលចេញមាន load A load B វាបញ្ជាឲ្យផ្ទុកទិន្នន័យចូលទៅក្នុង register A ឬ B store A រក្សាទុកទិន្នន័យក្នុងប្រព័ន្ធ register A ហើយ X sub គឺបញ្ជាឲ្យកណនា ALU បូកឬដក N គឺបញ្ចប់ដំណើរការកូដបញ្ជាចំណែកទី2គឺជា state controller secret នេះដើរតួជាបេះដូងរបស់ CPU ដែលគ្រប់គ្រងលំដាប់លំដោយនៃការដំណើរការរបស់ CPU មានដូចជា fetch decode ឬក៏ execute របៀបដែលវាដំណើរការវាដំណើរជា finish state machine ដោយប្រើប្រាស់ JK flip flop ចំនួន3 Q0 Q1 ហើយ Q2 ដើម្បីតាមដានជំហានបច្ចុប្បន្នរបស់ CPU ហើយយើងប្រើប្រាស់សម័យការ logic JK ឲ្យទាញយកចេញកំណត់ត្រាលើផ្ទាំងការងារហើយប្រព័ន្ធ decode និងជំហានឧបករណ៍ decode 3ទៅបំលែងសញ្ញា3 bit ទៅជាជំហានដំណើរការចំនួន5ដូចខាងក្រោម S0 បង្កើតទំហំ address នៅក្នុង instruction address register S1 ទាញយកទិន្នន័យនិង decode S2 ចាប់ផ្ដើមអនុវត្ត S3 execute S4 reset ឬក៏ឲ្យនៅស្ងៀមហើយទី3គឺមុជ8ទៅ4secret multiplexer មួយចំនួន4 bit ដែលមានតួនាទីជ្រើសរើសបញ្ជូនទិន្នន័យពីបាសក្នុងចំណោមបាសទាំងពីរទៅកាន់ទិន្នន័យចេញអាស្រ័យទៅលើសញ្ញានៃការជ្រើសរើសរបស់ S0 របៀបដំណើរការវាប្រើប្រាស់មុជចំនួន4តម្រៀបគ្នាហើយសម្រាប់4 bit input វាមានដូចជា bus A មាន A0 ដល់ A3 ហើយ bus B មាន B0 ដល់ B3 ហើយការជ្រើសរើសខ្សែទិន្នន័យគឺអាស្រ័យទៅលើ S0 នៅខាងក្រោមបើ S0 ស្មើ0វានឹងជ្រើសរើស bus A ហើយបើ S0 ស្មើ1វានឹងជ្រើសរើស bus B មេសូលោកគ្រូអញ្ចឹងនៅក្នុង slide នេះយើងមាន component មួយឈ្មោះថា N ដែលដើរតួជា control signal របស់ ALU សម្រាប់ធ្វើការoperation ចំនួនខ្ពស់3 bit នេះគឺវាអាចនឹងមានoperation ផ្សេងៗដូចជា add ដូចជា sub និង operation ផ្សេងទៀតអញ្ចឹងយើងបន្ទាប់នេះគឺមាន ALU add ដែលយើងមាន control signal របស់យើងគឺយើងយក010ដើម្បីធ្វើការធ្វើ sum operation ហើយ signal នេះនឹងប្រាប់ទៅ ALU ឲ្យធ្វើការបូកចូលគ្នារវាងពី input របស់ A និង B តោះមកយើងមាន ALU sub ដែលយើងយក control signal របស់យើងយក011ដែលធ្វើជា sub operation ប្រាប់ទៅឲ្យ ALU ធ្វើការដកគ្នារវាង input A និង B ហើយយើងនឹងគុំចូលគ្នារវាង ALU add ហើយនិង ALU sub ដែលយើង choose ALU add និង ALU sub ដោយប្រើ multiplexer 2 ដែលមាន selector មួយនេះគឺយើងអាចជ្រើសរើស add operation និង sub operation បានអញ្ចឹងបើយើងចង់ធ្វើការ sub operation យើងគ្រាន់តែឲ្យ input កន្លែង sub នេះ
ឡើងមួយមកទៅបាន input មួយនេះវានឹងជ្រើសរើសយក ALU sub នឹងធ្វើការដកគ្នា បន្ទាប់មកទៀត 8-bit buffer register គឺយើងបង្កើតវាសម្រាប់ទុកលេខឬទិន្នន័យ8ខ្ទង់ឲ្យនៅនឹងមួយកន្លែងសិនវាមាន load សម្រាប់ឲ្យយើងបញ្ជាឲ្យវាចាំទុកទិន្នន័យនិង reset សម្រាប់ពេលយើងលុបទិន្នន័យចោលវិញនៅពេលចុះប្រើវាជួយការបញ្ជូនទិន្នន័យក្នុង CPU របស់យើងមានរបៀបនិងមិនភាន់ច្រឡំគ្នាតមកទៀត 4-bit counter គឺបង្កើតវាគឺសម្រាប់ជាឧបករណ៍រាប់លេខវាមានតួនាទីសំខាន់ក្នុងការកំណត់ចង្វាក់ការងារគឺវាជួយប្រាប់ CPU របស់យើងឲ្យធ្វើតាមជំហាននីមួយៗបន្តមកទៀត instruction address register គឺបង្កើតវាឲ្យចេញពី counter ហើយប្រើសម្រាប់ CPU ឲ្យដឹងថាតើទៅរកពាក្យបញ្ជានៅពេលណា បើកន្លែងមើល MUX adder របស់យើងវិញវាគឺជា multiplexer ដែលប្រើសម្រាប់ការបូកដែលវាមានតួនាទីជ្រើសរើស data ពីប្រភពគឺ RAM និង internal register ហើយដើម្បីបញ្ជូនទៅកាន់ adder ហើយនៅក្នុងរូបភាពរបស់យើងវាមាន input ឲ្យចំនួន2គឺឲ្យ A0 to A7 ហើយនិង B0 to B7 ហើយវាមាន selector 2ហើយដើម្បីជ្រើសរើសគឺឲ្យ selector ស្មើ0ហើយដែលជ្រើសរើសឲ្យ data ពី RAM selector ស្មើ1វិញគឺវាជ្រើស data ពី internal register ហើយ selector ហ្នឹងគឺវាដាក់តួនាទីជា switch ដែលបដូររវាងប្រភពទិន្នន័យទាំងពីរសម្រាប់ C to file decoder របស់យើងវិញគឺយើងយក 3 input គឺឲ្យ Q0 Q1 និង Q2 ហើយវា convert ទៅជា file output គឺ S0 to S4 ហើយសម្រាប់ RDN grid នីមួយៗវិញគឺវាត្រូវគ្នានឹង 3-bit combination ជាក់លាក់ណាមួយដែលវាមានតែមួយ output ប៉ុណ្ណោះដែលមាន active នៅពេលណាមួយដើម្បីបង្កើតបានជា timing signal ត្រឹមត្រូវសម្រាប់ CPU របស់យើងចូលមកដល់ slide បន្ទាប់ខ្ញុំនឹងនិយាយពី sequencer command ដែលវា convert output របស់យើងនឹងទៅជា control signal សម្រាប់ CPU របស់យើងហើយសម្រាប់ CPU របស់យើងមាន control signal សំខាន់ៗដូចជា log A log B store A សម្រាប់ control register ហើយសម្រាប់ add និង stop វិញគឺប្រើសម្រាប់ប្រមាណវិធីហើយ read RAM និង write RAM វិញប្រើសម្រាប់ control memory read A read B វិញប្រើសម្រាប់ read register ALU add និង stop វិញប្រើសម្រាប់ប្រាប់ថាឲ្យ ALU បូកឬក៏ដកអញ្ចឹងទៅបន្ទាប់ពីបានបញ្ចប់ជាមួយនឹងការ expand ជាមួយនឹង demo CPU ពួកខ្ញុំគឺពួកខ្ញុំក៏បានឈានដល់ទីបញ្ចប់គឺមានតែអរគុណលោកគ្រូសម្រាប់ការទស្សនានិង pay attention សម្រាប់វីដេអូមួយនេះអរគុណគ្រូ